លោកស្រីអ្នកនាងកញ្ញាកំពុងតាមដានកម្មវិធីអេបស្ដាណេតកម្ពុជានិងអាចរៀបចំរៀងរដ្ឋាភិបាលថ្មីរបស់ខ្លួនក្នុងរយៈពេល 30ប្រាំពីរថ្ងៃក្រោយការបោះឆ្នោតសកលនៅថ្ងៃទី 23 ខែមិថុនាសម្ដេចនាយកបានថ្លែងថាបន្ទាប់ពីមានការបោះឆ្នោតសកលនៅថ្ងៃទី 23 កក្កដារួចរាល់និងបើគ្មានអ្វីត្រូវប្តឹងប្តល់ពីគណៈបកនយោបាយចំទាស់នានានោះទេកិច្ចប្រជុំរដ្ឋសភាដែលប្រមូលផ្តុំអ្នកតំណាងរាស្ត្រថ្មីជាប់ឆ្នោតក្រោមព្រះរាជាធិបតីរបស់ព្រះមហាក្សត្រនឹងអាចធ្វើឡើងនៅថ្ងៃទី 23 ប្រាំបីសីហានៅថ្ងៃទី 23 ប្រាំបួនសីហានិងមានការបង្កើតសមាជិកថ្មីដឹកនាំរាជរដ្ឋាភិបាលអាណត្តិទី 7 ខ្ញុំអាចជម្រាបជាសាធារណៈថាក្នុងករណីនៃការបោះឆ្នោតថ្ងៃទី 23 ខែកក្កដាឆ្នាំ 2023ខាងមុខនេះមិនមានការបោះឆ្នោតឡើងវិញនៅកន្លែងណាមួយទេដំណើរការដោះស្រាយបញ្ហាដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងរហូតទៅដល់ដំណាក់ការ ໃນການດອສໄຊរបស់ក្រមបក្សសាធម្មរុញបោះត្រឡប់មកវិញគឺប្រកាសលទ្ធផលផ្លូវការនិងបេតិជនជាប់ឆ្នោតយ៉ាងប្រើពេលវេលាខ្លីទេប៉ុន្តែខ្ញុំហើយណាស់ក៏យើងត្រូវការទុកពេលវេលាមួយចំនួនដែរតាមការក្រុមទុកសភានឹងត្រូវប្រជុំលើកដំបូងនៅថ្ងៃទី 28 ថ្ងៃមុនខ្ញុំវាយទៅឲ្យថ្ងៃទី 28 ថ្ងៃទី 28 ថ្ងៃទី 28 ចំថ្ងៃច័ន្ទចាំមើលខ្ញុំរើសហេអានឹងត្រូវតែជឿជាក់ខ្លះខ្ញុំហើយចំដូចតែចំថ្ងៃនេះផងចំថ្ងៃ 13 កើត ថ្ងៃទី 28 ដល់ 2 កើតសភាប្រជុំក្រោមព្រះរាជាធិបតីព្រះមហាក្សត្រលងាចថ្ងៃទី 28 សភាចូលស្បត់ថ្ងៃទី 29ប្រកាសរាជរដ្ឋាភិបាលពេលព្រឹក ល្ងាចរាជរដ្ឋាភិបាលគឺស្បត់ចូលកាន់តម្លៃបានហើយអញ្ចឹងទេនេះជាប្រកដីទឹកសម្រាប់ការបង្កើតរដ្ឋាភិបាលថ្មីក្រោយការបោះឆ្នោតនៅពេលកម្ពុជាក្នុងករណីដែលគណៈបកប្រជាជនជ្រះខ្ញុំមានវិរៈកិច្ចនឹងរៀបចំបែបនេះប៉ុន្តែបើគណៈបកដទៃជ្រះអានឹងទុកឲ្យគេរៀបចំទៅប៉ារសម្រាប់ខ្ញុំគឺដល់ប្រសិនបើ ចឹងសិតតែខ្នើតទាំងអស់ហើយមានពលឺល្អហើយបើសិនជារាជរដ្ឋាភិបាលត្រូវប្រជុំថ្ងៃទី 30ឬ 31គឺចំថ្ងៃកោនឹងថ្ងៃពេញបោអានេះគឺហើយវាចំនៅខែស្រាប់ខ្ញុំកើតខែស្រាប់ឆ្នាំរោគចឹងទេវាចំ កលែងគ្នាទៅបងហេមិនចេះហុកស៊ុយទេក៏ប៉ុន្តែយើងមើលគិតគូរប្រវត្តិតតជាមួយនឹងប្រកដីតិនការងាររបស់យើងផងនិងតេតិនជាមួយប្រកដីកិនការងាររបស់ព្រះមហាក្សត្រផងណាព្រះអង្គត្រូវមានពរេជកិច្ចដើម្បីស្នើទូទៅព្រះអង្គក៏ប្រជុំសភាថ្ងៃណាព្រះអង្គត្រូវប្រជុំសភាផង រួចហើយត្រូវមានព្រះរាជវត្តមាននៅពេលស្បត់ចូលកាត់តម្លៃរបស់សភាផងបន្ទាប់ទៅព្រះអង្គត្រូវចេញព្រះរាជកិច្ចតែងតាំងនាយករដ្ឋមន្ត្រីរហូតដល់តែងតាំងរាជរដ្ឋាភិបាលទាំងមូលនិងមានព្រះរាជវត្តមាននៅពេលដែរសភានិងរាជរដ្ឋាភិបាលស្បត់ចូលកាត់តម្លៃ
ក្រោយថ្ងៃទី23កក្កដាគឺជាថ្ងៃសនៅថ្ងៃទី23កក្កដាគឺជាថ្ងៃសនិងថ្ងៃទី23កក្កដាគឺជាថ្ងៃបោះឆ្នោត ក្រោយថ្ងៃ23កក្កដានោះរួចគឺរយៈពេល 37 ថ្ងៃក្រោយមកទៀតរាជរដ្ឋាភិបាលថ្មីនឹងត្រូវបានប្រសូតចេញជារូបរាង បើសិនជាមិនមានឧបសគ្គអ្វីត្រូវដោះស្រាយក្នុងរយៈពេលចន្លោះថ្ងៃទាំងនោះឡើយ